ពលរដ្ឋឥណ្ឌូនេស៊ីទាំងអស់ចំនួន362នាក់បម្រើការងារនៅលើកប៉ាល់ MS Westerdam ដែលបច្ចុប្បន្នកំពុងស្ថិតនៅកំពង់ផែខេត្តព្រះសីហនុប្រទេសកម្ពុជាគឺមានសុខភាពល្អធម្មតានេះបើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកស្រី Retno Mozudi ដកស្រង់ចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអង្គារទី18ខែកុម្ភៈឆ្នាំ2020ការលើកឡើងបែបនេះរបស់លោកស្រី Mozudi ធ្វើឡើងបន្ទាប់ពីស្ត្រីជនជាតិអាមេរិកម្នាក់ដែលចាក់ចេញពីកប៉ាល់ Westerdam និងចូលមកក្នុងប្រទេសម៉ាឡេស៊ីត្រូវបានគេធ្វើតេស្តរកឃើញថាបានឆ្លង COVID-19 លោកស្រី Mozudi តាមរយៈការដកស្រង់សម្ដីដោយសារព័ត៌មាន Jakarta Post បានឲ្យដឹងដូចនេះថានៅក្នុងចំណោមសមាជិកនាវិកនៅលើកប៉ាល់ Westerdam ក៏មានពលរដ្ឋឥណ្ឌូនេស៊ីជាច្រើនអ្នកផងដែរហើយនៅពេលកប៉ាល់នេះចូលចតពួកគេត្រូវបានពិនិត្យឃើញថាមានសុខភាពល្អធម្មតាលោកស្រីបានបន្ថែមថាពលរដ្ឋឥណ្ឌូនេស៊ី27នាក់បានត្រឡប់មកកាន់ប្រទេសកំណើតវិញខណៈកិច្ចសន្យារបស់ពួកគេអស់សុពលភាពពលគឺដំបងឡើយពលរដ្ឋឥណ្ឌូនេស៊ី60នាក់គ្រោងនឹងត្រឡប់មកកាន់ប្រទេសឥណ្ឌូនេស៊ីវិញបន្ទាប់ពីកិច្ចសន្យាការងារត្រូវបញ្ចប់ប៉ុន្តែអ្នកខ្លះក្នុងចំណោមពួកគេបានសម្រេចចិត្តបន្តកិច្ចសន្យាទៀតជាហេតុធ្វើឲ្យមានពលរដ្ឋតែ27នាក់ប៉ុណ្ណោះបានត្រឡប់មកស្រុកកំណើតវិញក៏បញ្ជាក់ថាបើតាមលោកស្រី Retno Mozudi មនុស្សទាំង27នាក់ដែលបានត្រឡប់ទៅកាន់ប្រទេសឥណ្ឌូនេស៊ីវិញគឺមានសុខភាពល្អធម្មតាខណៈមកទល់ពេលនេះឥណ្ឌូនេស៊ីមិនទាន់មានសេចក្តីរាយការណ៍ពីករណីឆ្លង COVID-19 នោះទេកប៉ាល់ Westerdam ដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Holland American Line មានទុកអ្នកដំណើរ1455នាក់និងនាវិក802នាក់បានចូលចតនៅឯកំពង់ផែខេត្តព្រះសីហនុកាលពីសប្តាហ៍មុនក្រោយប្រទេសចំនួន5បដិសេធអរគុណសន្តិភាពដែលធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនសន្តិភាពបានផ្ដល់នូវសេចក្តីសុខដល់មនុស្សទាំងឡាយយើងជួយធរៈគ្នាយើងជាពលរដ្ឋរស់ក្នុងសង្គមដែលមានអារ្យធម៌ខ្ពង់ខ្ពស់ដើម្បីអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យកាន់តែមានការរីកចម្រើននិងបង្កើនជីវភាពកាន់តែសុខសប្បាយជាមួយនឹងបំណងប្រាថ្នារស់នៅមានផាសុកភាពយើងទាំងអស់គ្នាត្រូវចូលរួមថែរក្សាទីក្រុងរបស់យើងឲ្យក្លាយជាទីក្រុងស្អាតមានសុខភាពសម្រាប់ធ្នាប់មានអនាម័យនិងបរិស្ថានល្អទីក្រុងស្អាតចាប់ផ្ដើមពីយើងទាំងអស់គ្នាដើម្បីទីក្រុងស្អាតចូលយើងទាំងអស់គ្នាចូលរួមបង់ប្រាក់ថ្លៃសេវាប្រមូលសំរាមនិងសំណង់រឹងរាជធានីភ្នំពេញតាមរយៈអេស៊ីលីដាតនចិត្ត ATM អេស៊ីលីដាអេស៊ីលីដាអ៊ីនធឺណិតតាមអេបរបស់ដៃគូនិងតាមភ្នាក់ងាររបស់ដៃគូជាច្រើនទៀត